សូមញាតិញោមពុទ្ធបរិស័ទស្ដាប់ដោយសេចក្តីគោរពអ្នកមានកំហុសធ្វើអ្វីក៏ភ័យអ្នកមានវិន័យធ្វើអ្វីក៏សមអ្នកមានសម្បត្តិជួនទុកក្រៀមក្រំអ្នកល្អអត់ដំគឺមានបញ្ញាទោះមានឬក្រអិតអង្វចិត្តសាងតែសុចរិតអត់ចោលមេត្តាគោរពស្រឡាញ់ជនគ្រប់អាត្មាជួយទុកទរាំងគ្នាគ្រប់គ្រាអាសន្នបើឃើញគេល្អជួយអដោយស្មោះឃើញគេខំតោះប្រាប់ឥតបំផាន់ជួយជាយោបល់ដូចផ្ដល់រង្វាន់អត់គិតខ្នែខ្នាន់តាន់ខំនៅស្រាលសេពគប់នឹងធោល្អបបពិតសេពគប់បណ្ឌិតពិតល្អគ្រប់កាលសេពគប់ជំពីពីតែងអុចអាលរឿងតូចខំស្រាលរៀលដាលធំបានប្រព្រឹត្តអត់យល់ផលអ្នកតផលអ្នកដតីរឿងហាត់រាល់ថ្ងៃអាស្រ័យចង់មានបណ្ដាតឥតគិតប្រព្រឹត្តបំពីរៀងសិលបន្ទានអត់មានសត្វធីអ្នកមានបញ្ញាមេត្តាជានិច្ចទងត្រាប់មានតិចក៏ចិត្តជ្រាំងថ្លាធ្វើបន់ឲ្យទេអាស្រ័យបញ្ញាសុខគ្រប់ប្រការរហូតនឹកពីសូមអនុមោទនី